នៅថ្ងៃអាទិត្យនេះខ្ញុំមានសេចក្តីរីករាយធ្វើអត្ថាធិប្បាយជូនអស់លោកអ្នកនាងជាទីស្តាប់នៅរឿងល្បែងមួយរបស់កវីកែវមានចំណងជើងថាសមុទ្រខុសៈយោងទៅតាមការស្រាវជ្រាវរបស់បណ្ឌិតឃីងហុកឌីស្ត្រាល្បែងនេះរបស់អញ្ញាប្រញ្ញាទេពតីកែវដែលបានទៅនិពន្ធនៅពុទ្ធសករាជ2361ត្រូវនៅគ្រិស្តសករាជ1818ជារឿងដែលដកចេញពីគម្ពីរបញ្ញាជាតកសមុទ្រខុសៈជាបុត្រារបស់ស្ដេចមួយអង្គនៃកាសីនគរព្រះនាមព្រះបាទវិន្ទតតបន្ទាប់ពីបានរៀបការជាមួយនាងវិន្ទមតីបុត្រីរបស់ព្រះបាទសិរីសីហនរគុតស្ដេចនៃនគររមបុរីសមុទ្រខុសៈនិងព្រះនាងវិន្ទមតីរស់នៅជាប្តីប្រពន្ធដោយសុខសាន្តប៉ុន្តែនៅថ្ងៃមួយនោះនៅពេលកំពុងដើរលេងកំសាន្តនៅក្នុងឧទានស្រាប់តែក្សត្រទាំងពីរនោះបានឃើញវិជាធរពីរនាក់ប្រយុទ្ធគ្នានៅលើអាកាសាដើម្បីដណ្ដើមប្រពន្ធគ្នាវិជាធរម្នាក់ត្រូវរបួសក៏ធ្លាក់មកក្នុងឧទានតែម្ដងសមុទ្រខុសៈនិងនាងវិន្ទមតីក៏នាំគ្នាប្រញាប់ប្រញាល់យកវិជាធរនោះទៅព្យាបាលរបួសជាការដឹងគុណវិជាធរនោះបានថ្វាយប្រខណ្ឌទិព្វមួយទៅក្សត្រទាំងពីរបានប្រខណ្ឌទិព្វនោះកើណាសមុទ្រខុសៈនិងនាងវិន្ទមតីក៏បែកប្រញ្ញានាំគ្នាប្រើប្រខណ្ឌទិព្វនោះហោះហើរទៅលេងព្រៃហេមពាន្តរហូតដល់ភ្នំកៃលាសអស់រយៈពេលជាច្រើនខែពេលធ្វើដំណើរត្រឡប់មករាជនគរវិញនៅពេលចុះឈប់សម្រាកនៅគុហាមួយស្រាប់តែមានវិជាធម៌ម្នាក់លួចប្រខណ្ឌទិព្វនោះបាត់ទៅជាហេតុធ្វើឲ្យក្សត្រទាំងពីរអង្គមិនអាចហោះហើរមកនគរវិញមធ្យោបាយមានតែមួយប៉ុណ្ណោះគឺនាំគ្នាតោងដើមរកាមួយហៅឆ្លងមហាសាគរតែម្ដងនៅពេលឆ្លងមហាសាគរស្រាប់តែមានខ្យល់ព្យុះមួយដ៏ធំបក់បោកមកហើយក្សត្រទាំងពីរក៏បែកព្រាត់ប្រាស់គ្នាតែម្ដងទៅសមុទ្រខុសៈបានត្រូវមនីមេខលាជួយនាំរហូតដល់ត្រើយរីឯប្រនាងវិន្ទមតីវិញនាងរស័តទៅដល់នគរមុទ្ទរតហើយទៅរស់នៅជាមួយយាយចាស់ម្នាក់នៅទីបំផុតព្រះឥន្ទបានបញ្ជាឲ្យវិជាធរដែលបានលួចប្រខណ្ឌយកប្រខណ្ឌនោះទៅថ្វាយសមុទ្រខុសៈវិញបានប្រខណ្ឌទៅកាលណាសមុទ្រខុសៈក៏ទៅស្វែងរកព្រះនាងវិន្ទមតីទាល់តែឃើញហើយនាំគ្នាហោះហើរទៅនគររមបុរីគឺនគររបស់ព្រះនាងវិន្ទមតីព្រះបាទសិរីសីហនរគុតបានលើកក្សត្រទាំងពីរឲ្យឡើងស្នងរាជសម្បត្តិដើម្បីព្រះអង្គអាចទៅសាងព្រះភ្នោះជាអេសីនៅក្នុងព្រៃរឿងប្រាត់ប្រាស់ប្តីប្រពន្ធរបៀបនេះជាមូលបទមួយដ៏សំខាន់នៅក្នុងរឿងស្ត្រាល្បែងនានារបស់ខ្មែរ
ជាពិសេសអន្តរាគមរបស់ព្រះអិន្ទ្រនៅក្នុងការបញ្ចប់ទុក្ខវេទនាប៉ុន្តែនៅក្នុងរឿងសមុទ្រឃោសៈនេះគេសង្កេតឃើញថាព្រះអិន្ទ្របានជួយតួអង្គឲ្យវិលមករកត្រិតក្រមធម្មតាវិញដោយសុវត្ថិភាពគឺខុសពីរឿងជាច្រើនទៀតដែលតួអង្គសំខាន់តែងតែបានជួបនឹងស្នេហាមួយទៀតនៅក្នុងការផ្សងព្រេងពោលគឺការវិវត្តនៃស្ថានភាពរបស់តួអង្គហើយនេះជាករណីនៃរឿងមួយទៀតរបស់កវីកៅផងដែរគឺស្ត្រៅកបែងដែលមានចំណងជើងថាដាវរឿងនិពន្ធនៅឆ្នាំ1837គឺ20ឆ្នាំក្រោយរឿងសមុទ្រឃោសៈនេះនៅក្នុងរឿងកបែងចុងក្រោយនេះតួអង្គឈ្មោះដាវរឿងដែលមានប្រពន្ធរួចទៅហើយបានចាប់ចិត្តស្នេហាទៅលើស្រីម្នាក់ទៀតគឺនាងសោរោះបុត្រីរបស់ព្រះឥន្ទ្រាធិរាជតែម្ដងទោះជាយ៉ាងនេះក្តីក៏ដាវរឿងមិនបោះបង់ចោលនាងសវណ្ណសាគរជាប្រពន្ធមុនដែរនៅក្នុងបរិបទនៃសង្គមជាច្រើននៅអាស៊ីនៅសម័យនោះក៏ដូចជាសម័យក្រោយៗមកទៀតដែរការបុកសរុបដ៏ស្រួលពេកបែបនេះសឹងតែជារឿងធម្មតាជាហេតុនាំមកនៅការដណ្ដើមមរតកដណ្ដើមបុព្វសិទ្ធិគ្នាដ៏ស្មុគស្មាញរវាងប្រពន្ធដើមនិងប្រពន្ធចុងដូចនៅក្នុងរឿងប្រជិនវងរបស់កវីអារ្យគីមូនីហ៊ីងដូច្នេះដែរបើតួអង្គប្រុសស្ដេចគ្រប់គ្រងប្រទេសទៅទៀតនោះគឺនគរទាំងមូលតែម្ដងដែលត្រូវទទួលរងគ្រោះតែនេះមិនមែនជាករណីនៃរឿងដាវរឿងរបស់កវីកែវនេះទេព្រោះគេឃើញមានតែជោគជ័យនឹងការរីកចម្រើនរហូតសឹងតែរកជាពំបាននៅក្នុងក្រិតក្រមអារ្យធម៌របស់មនុស្សជាតិ។